កន្លែងកាត់ stress មួយកន្លែងទៀតហើយបងប្អូនចិត្តរាជធានីភ្នំពេញយើងដែរទេមានឈ្មោះថា Relax កប់ស្រូវហ្នឹងហើយបងប្អូនគឺគៀកនឹងផ្លូវយើងទៅកប់ស្រូវណាបងប្អូនអាចទៅលេងបានគឺកាត់ stress ល្អមែនទែនស្រស់ស្រាយគាត់មានកញ្ចុះនៅលើទឹកហើយមានកន្លែងថតរូបស្អាតស្អាតជាច្រើនហើយមានផ្កាឡើងស្អាតស្អាតនិយាយទៅគឺមានកន្លែងថតរូបច្រើនមែនទែនមានតង់អង្គុយមានកៅអីមានផ្កាមានសួនច្បារមានកន្លែងរត់លេងសម្រាប់កូនកូននិយាយទៅកាត់ stress លេខ1តែម្ដងទីតាំងនេះហើយម្ហូបវិញក៏ឆ្ងាញ់ដែរ rate ឲ្យថា9លើ10ម្ហូបខ្លះក៏10លើ10 OK និយាយទៅគឺល្អមែនតើឥឡូវយើងមកកន្លែងអង្គុយហើយគឺមនុស្សច្រើនមែនតើឡើងពេញកញ្ចុះអស់ហើយឥឡូវទឹកនឹងខ្ញុំទៅគឺពេញអស់មែនតើឥឡូវយើងអង្គុយកញ្ចុះនៅគៀកទឹកដែរមានរឹងមានកន្លែងអង្គុយសម្រាប់កូននេះហើយនេះកញ្ចុះលើទឹកនិយាយទៅ fresh ហ្មងបងប្អូនមីនុយម្ហូបបងប្អូនចង់កំងអីក៏អាចទៅសាករសជាតិបានមានមាន់ដុតមានប្រហុកអាំងមានម្ហូបបែបខ្មែរជាច្រើនមុខស្រស់ស្រាយមែនទែនហើយរសជាតិវិញនាងខ្ញុំគិតថាគឺឆ្ងាញ់ឆ្ងាញ់គ្រប់មុខតែម្ដងនាងខ្ញុំកំងតាំងពីមាន់ដុតមីឆាដលងបារាំងមានបាយឆាមានស្លម្ជូរយួនបងប្អូនទៅអាចសាកកំងស្លម្ជូរយួនញ៉ាំបានរសជាតិជូរប្រៃល្មមឆ្ងាញ់តែម្ដងនាងខ្ញុំចូលចិត្តស្លនឹងខ្លាំងមែនទែនមានពងត្រីនៅក្នុងនឹងទៀតណាជាពិសេសយើងញ៉ាំបាយបដៅកូនកូនគាត់ញ៉ាំឆ្អែតមានកន្លែងឲ្យសម្រាប់គាត់លេងទៀតអត់ធ្វើទុកអត់យំទេណានេះមានកន្លែងលេងច្រើនច្រើនបែបច្រើនម៉ាកមែនតើអរគុណបងប្អូនបើចង់អាច search ក្នុង Google Map បាន Relax។